ចឹងចង្កូតឡានត្រូវដឹងចង្កូតឡាននេះមានតួនាទីសម្រាប់បញ្ជាកង់ឡានទាំងពីរមុខដើម្បីរេឆ្វេងរេស្ដាំទៅរកទិសដៅដែលយើងចង់បានឬក៏មានតួនាទីសម្រាប់បញ្ជាក្បាលឡានយ៉ាងហ្នឹងបត់ឆ្វេងបត់ស្ដាំទៅរកទិសដៅដែលយើងចង់បានតម្រង់ទៅខាងមុខឬក៏បត់ឆ្វេងឬក៏បត់ស្ដាំអញ្ចឹងណាអញ្ចឹងតម្រូវឲ្យយើងយល់ពីចង្កូតឡានអញ្ចឹងចង្កូតឡានមិនមែនដូចចង្កូតម៉ូតូទេមិនមែនចង្កូតតិចតួចទេគឺចង្កូតមានរហូតដល់មួយជុំកន្លះតោះនេះអំវិលវាណាមានរហូតដល់មួយជុំកន្លះឥឡូវយើងកុំឲ្យលើគេថាមួយជុំកន្លះមួយជុំកន្លះតាមគេឥឡូវសាករៀនអំវិលចង្កូតហើយរៀនរាប់របៀបរាប់ចង្កូត ទីមួយយើងចំណាំរូបរាងចង្កូតសិនមករូបរាងចង្កូតទីទូទៅខាងលើទៅខាងលើគេដាក់ខាងលើចែកឃើញខាងក្រោមមានកាមហ៎អញ្ចឹងវាជំនួសឲ្យកង់ត្រង់ដាក់ចង្កូតឲ្យស្មើគ្នាអញ្ចឹងណាOK ហ្នឹងគឺជំនួសឲ្យកង់ត្រង់អញ្ចឹងកាលណាបើកបបផ្លូវត្រង់ញាក់បន្តិចបន្តិចអញ្ចឹងទៅតោះណត់បាទអញ្ចឹងឥឡូវយើងសាកអំវិលចង្កូតទៅឆ្វេងសម្រាប់បត់ឆ្វេងតើចង្កូតមានប៉ុន្មានជុំឥឡូវខ្ញុំគ្រូបរៀនរបៀបរៀបរាប់ចង្កូតរបៀបរាប់ចង្កូតគេចំណាំរូបរាងអញ្ចឹងកាលណារាប់ចង្កូតគេអំវិលទៅឆ្វេងគេអំវិលទៅឆ្វេងចំណាំឲ្យលើនេះចំណាំឲ្យលើអំវិលទៅរហូតពីលើមកដល់ក្រោមចេះអានេះគេហៅថាកន្លះជុំ ពីលើមកដល់ក្រោមអញ្ចឹងរបៀបរាប់ចង្កូតគេរាប់អញ្ចឹងណាគេរាប់ម្ដងកន្លះអញ្ចឹងកាលណាពីលើមកដល់ក្រោមអញ្ចឹងគេហៅកន្លះជុំអញ្ចឹងពីក្រោមទៅលើចេះវិញក៏កន្លះជុំដែរអញ្ចឹងកន្លះបូកកន្លះវាស្មើនឹង1អញ្ចឹងឥឡូវនេះយើងវិលចង្កូត1ហ្នឹងមែនអត់អញ្ចឹងវិលពីលើមកដល់ក្រោមម្ដងទៀតអាហ្នឹងប៉ុន្មានទៀតកន្លះទៀតមែនអត់អញ្ចឹងវាឡើងមួយជុំកន្លះអញ្ចឹងយើងសាកវិលថែមទៀតមើលគឺវាអស់អត់អញ្ចឹងវាកើត្រឹមមួយជុំកន្លះអញ្ចឹងបើចង្កូតឡានបើគេសួរថាវិលទៅឆ្វេងមានប៉ុន្មានជុំយើងឆ្លើយថាមួយជុំកន្លះអស់ហើយអត់មានលើសហ្នឹងទេអញ្ចឹង ជីទូទៅយើងដឹងថាប៉ុណ្ណឹងមួយជុំកន្លះមែនអត់អំវិលថែមទៀតអស់ដដែលទេជាងជីទូទៅគេអត់ដែរប្រើចង្កូតដកអស់ទេគេប្រើប៉ុណ្ណឹងទៅបានហើយកុំឲ្យវាខូចចង្កូតឡានណា ចា OK បន្តមកទៀតយើងមិញកង់ត្រង់យើងវិលទៅចង្កូតឆ្វេងអស់មួយជុំកន្លះមែនអត់ ចា អញ្ចឹងយើងចង់ឲ្យកង់ហ្នឹងត្រង់វិញតោះយើងពលាមួយជុំកន្លះវិញតោះពលាឲ្យរាប់ដូចគ្នាពីក្រោមទៅលើកន្លះមែនអត់ពីលើមកក្រោមមួយពីក្រោមទៅលើម្ដងទៀតមួយកន្លះត្រង់ដូចដើមនៅដូចដើមអញ្ចឹងដៃកាន់ឲ្យដូចដើមមកឲ្យឲ្យចង្កូតហ្នឹងស្មើអញ្ចឹងកាលណាចង្កូតប៉ែលបន្តិចចេះក៏វាស្មើនឹងកង់វិញបន្តិចដែរតោះអត់ ចា អញ្ចឹងយើងកាន់តែស្មើចេះហ្នឹងហើយថ្លឹងវាស្មើដើម្បីកង់ត្រង់នៅពេលយើងបើកបរអញ្ចឹងការអំវិលចង្កូតសម្រាប់យើងបត់ទេដល់តែពេលផ្លូវត្រង់យើងជិះកាន់ចង្កូតឲ្យត្រង់ទៅញាក់តាំងទីស្មើដែរញាក់ទីស្មើដែរទៅបានហើយ OK អញ្ចឹងមិញយើងអំវិលចង្កូតឆ្វេងមានប៉ុន្មានជុំមិញ ជុំ មកជុំកន្លះឥឡូវសាករាប់ទៅស្ដាំម្ដងរៀនរាប់ដូចគ្នាកន្លះសិនហ៎កន្លះកន្លះសិនប៉ុណ្ណឹងគេហៅកន្លះមែនទេ ចា តោះថែមកន្លះទៀតឡើងមកហើយ មកជុំ កន្លះពីរដងមែនអត់វាស្មើនឹង1ជុំថែមកន្លះទៀតឡើងមកហើយ ជុំ មួយកន្លះមែនទេ ចា អំបិលថែមទៀតមើលឃើញអស់អត់អស់អញ្ចឹងវាអស់ប៉ុណ្ណឹងអញ្ចឹងយើងខ្ជិលយកដល់ទិសកុំឲ្យខូចចង្កូតយើងយកដល់ធម្មអស់ទៅបានហើយណាប៉ុណ្ណឹងទៅបានហើយមិនបាច់ដល់ទិសពេកទេអញ្ចឹងនេះចង្កូតអំបិលទៅស្ដាំក៏មានមួយជុំកន្លះដែរតោះឥឡូវយើងចង់ឲ្យចង្កូតហ្នឹងត្រង់ដូចដើមវិញតោះយើងពលាមួយជុំកន្លះវិញដែរតោះកន្លះជុំពីក្រោមទៅលើពីលើមកក្រោមពីក្រោមមកលើពីលើមកក្រោមអញ្ចឹងរាប់អញ្ចឹងទៅអញ្ចឹងចង្កូតអំបិលទៅឆ្វេងមានមួយជុំកន្លះអំបិលទៅស្ដាំ ជុំ មានមួយជុំកន្លះអញ្ចឹងវាយើងរាប់ម្ដងកន្លះស្មើនឹងកន្លះ3ដងកន្លះ3ដងស្មើនឹងមួយជុំកន្លះអញ្ចឹងចង្កូតកាលណាពងត្រង់អញ្ចឹងហ៎អំបិលទៅឆ្វេងមានមួយជុំកន្លះអំបិលទៅស្ដាំមានមួយជុំកន្លះអាហ្នឹងបើគេសួរថាអំបិលទៅឆ្វេងមានប៉ុន្មានអំបិលទៅស្ដាំមានប៉ុន្មានណាប៉ុន្តែបើចង្កូតមួយទៀតបើគេសួរថាចុះបើចង្កូតពីអស់មួយខាងទៅអស់មួយខាងហ្មងយល់ពីអស់មួយខាងទៅអស់មួយខាងអត់បានថាពីទិសមួយខាងទៅទិសមួយខាងវិញ ជុំ អញ្ចឹងវាឡើងមួយជុំកន្លះបូកមួយជុំកន្លះមែនអត់ ចា ពីទិសមួយខាងទៅទិសមួយខាងណាអញ្ចឹងសរុបទាំងអស់ចង្កូតឡើង3ជុំមែនអត់